បាទសួស្តីប្រិយមិត្តទាំងអស់គ្នាបាទពេលមកជួបគ្នាជាបន្តទៀតជាមួយនឹងកម្មវិធីថ្មីថ្មីប្រចាំថ្ងៃពី Channel Total HD បាទថ្ងៃនេះគឺខ្ញុំបាទនាំយកនៅកម្មវិធីមួយបាទតកតងនឹងសម្ដេចព្រះសង្ឃរាជទេពបតីទេវងបានយើងចូលទីវិង្គត់ទៅហើយបាទចឹងយើងទៅតាមដានកម្មវិធីមួយនេះជាមួយគ្នាហើយក៏ដូចជាចូលរួមនៅរំលឹកទុកយ៉ាងក្រៀមក្រំផងដែរសម្រាប់ប្រទេសកម្ពុជាយើងបាទ គណៈဆောင်នយោបាយនៃព្រះរាជាណាចក្រកម្ពុជានិងក្រសួងធម្មការនិងសាសនាបានឲ្យដឹងថាសម្តេចព្រះអគ្គមហាសង្ឃរាជឫជាធិបតីកតេឧទ្ទេសបណ្ឌិតតេវងសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាទ្រង់បានយាងចូលទីវង្គតនៅក្នុងថ្ងៃច័ន្ទ2ខែមីនាឆ្នាំថោះបัญចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី26ខែកុម្ភៈឆ្នាំ2024 នៅការពីវេលាម៉ោង17:40នាទីដោយព្រះជុរិពេទនៅក្នុងជលនមយុ93ព្រះវស្សានៅវត្តអូណាលោមរាជធានីភ្នំពេញតាមរយៈគណៈនយោនៃកម្ពុជាព្រះសពរបស់ព្រះអង្គត្រូវបានដំកល់ទុកក្នុងវត្តអូណាលោមសំកាន់ជ័យជំនះខណ្ឌដូនពេញរាជធានីភ្នំពេញដើម្បីធ្វើបុណ្យទេខានឧបទានឧទ្ទិសព្រះរាជមហកុសលថ្វាយព្រះវិញ្ញាណក្ខន្ធប្រសពតាមប្រពៃណីព្រះពុទ្ធសាសនា រហូតដល់ថ្ងៃថ្ងៃថ្វាយព្រះភ្លើងតែម្ដងចំពោះកាលប្រឆេទនៃប្រ례ចពិធីថ្វាយព្រះភ្លើងនឹងត្រូវថ្វាយប្រគេនជូនដំណឹងនៅពេលក្រោយបាទប្រិយមិត្តទាំងអស់គ្នាបាទនេះជាដំណឹងដ៏ក្រៀមក្រំបំផុតមួយបាទសម្រាប់ប្រទេសកម្ពុជាយើងបានបាត់បង់នៅសម្ដេចសង្ឃរាជធិបតីទេវងមួយព្រះអង្គអឺបាត់ទៅហើយនៅកាលពីថ្ងៃច័ន្ទនេះដោយប្ររោគគេពៀតតែម្ដងគូបញ្ជាផងដែរថាសម្ដេចសង្ឃរាជធិបតីទេវង ទ្រង់បានប្រសូតនៅកាលពីថ្ងៃទី12ខែមករាឆ្នាំ1932បាទហើយទ្រង់ក៏បានចូលសាងប្រពုហុនៅលើកដំបូងគឺនៅក្នុងឆ្នាំ1952ផងដែរ ហើយនៅក្នុងអំឡុងការនោះគឺលោកក៏បានបួសហើយក៏សឹកបួសហើយសក់បាទតើតோនឹងជីវភាពគ្រូសាស្ត្ររបស់លោកផងដែរបាទបាទអរគុណណាប្រិយមិត្តទាំងអស់គ្នាបាទកុំភ្លេចជួយចុច Like ថាជាវ Subscribe Like និង Share នៅ Channel Total HD បាទយើងនឹងទៅតាមដាន program មួយនេះជាបន្តទៀតជាមួយគ្នាបាទសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ